អ្នកគ្រូពិសោធន៍ថ្ងៃមុនឃើញអ្នកគ្រូចាក់ទឹកខ្មេះចូលទៅក្នុងសៅសដាតើអ្នកគ្រូគិតថាមានអ្វីកើតឡើងការពិសោធន៍នោះពិសោធន៍លើកមុនហ្នឹងបើតាមខ្ញុំចាំនៅពេលដែលយើងចាក់ទឹកខ្មេះចូលទៅក្នុងសៅសដាគឺកើតមានពពុះយ៉ាងច្រើនហើយលឿនទៀតចាយ៉ាងលឿនលឿនហើយច្រើនទៀតពពុះហ្នឹងចាអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់យកពិសោធន៍មួយមកបង្ហាញអ្នកគ្រូអញ្ចឹងនៅកន្លែងហ្នឹងខ្ញុំចង់សួរទៅអ្នកគ្រូថាប្រសិនបើខ្ញុំយកទៅដោះគោឆៅចាហើយខ្ញុំចាក់ទឹកខ្មេះចូលក្នុងទៅដោះគោឆៅហ្នឹងតើអ្នកគ្រូគិតថានឹងមានអ្វីកើតឡើងដែរខ្ញុំគិតថាប្រសិនបើយើងយកទឹកខ្មេះចាក់ទៅក្នុងទៅដោះគោឆៅអញ្ចឹងប្រហែលជាកើតពពុះយ៉ាងច្រើនដោយលើកដោយយើងចាក់ទឹកខ្មេះចូលទៅក្នុងសាសូដាអញ្ចឹងចឹងថ្ងៃហ្នឹងខ្ញុំយកពិសោធន៍ហ្នឹងមកបង្ហាញសម្រាប់ពិសោធន៍របស់យើងគឺមានចង្ក្រានកលសម្រាប់យើងវោះហើយនឹងមានទៀបនេះហើយនឹងកដាស់ច្រោះចាចូលដំណើរការពិសោធន៍ហ្នឹងលោកគ្រូត្រូវធ្វើយ៉ាងម៉េចទៅចាដំណើរការពិសោធន៍អ្នកគ្រូអាចធ្វើបានណាអញ្ចឹងអ្នកគ្រូបើកទៅដោះគោហ្នឹងចាក់ចូលទៅក្នុងកែវនេះចំនួន200មីលីលីត្រទេចាហើយទឹកខ្មេះហ្នឹងយើងប្រើតែ50មីលីលីត្រទេចាប៉ុន្តែនៅក្នុងដំណើរការពិសោធន៍ហ្នឹងមុននឹងនេះយើងយកទឹកដោះគោនឹងចាក់ទៅក្នុងកែវនឹងចំនួន200មីលីលីត្រហើយអ្នកគ្រូកម្ដៅវាត្រឹមតែ50អង្សាចាតាម50ហ្នឹងអ្នកគ្រូលើកវាចេញមកវិញហើយអ្នកគ្រូចាក់ទឹកខ្មេះចូលទៅអ្នកគ្រូគិតថានឹងមានអ្វីកើតឡើងដែរទេចាយ៉ាងហ្នឹងចាបាទអញ្ចឹងអ្នកគ្រូអាចធ្វើបានអញ្ចឹងចាប់ផ្ដើមធ្វើឡើងអ្នកគ្រូចាំ200មីលីលីត្រតាមកប៉ុងអត់បានទេបានទេ200ចាតែយើងអ្នកគ្រូតដោះគោយើងបាន200មីលីលីត្រហើយយើងអ្នកគ្រូសង្កេតមើលថាតើមានអ្វីកើតឡើងអីអូខ្ញុំសង្កេតឃើញដូចជាអត់មានអីវាធម្មតាដូចដោះគោទូទៅដែរមានថាគ្រប់ផ្នែកយើងអត់អាចសម្គាល់បានទេអញ្ចឹងនៅពេលហ្នឹងយើងកម្ដៅវាសិនកម្ដៅវាត្រឹមតែ50អង្សាឯងចាអញ្ចឹងគ្រូលើកវាមកកម្ដៅកោអញ្ចឹងទៅដើម្បីឲ្យកម្ដៅស្មើឥឡូវលោកគ្រូខ្ញុំសង្កេតឃើញថាតាមម៉ែតរបស់យើងហ្នឹងគឺចង្អុលតម្លៃលេខ50អង្សាសេហើយហើយយើងបិឈប់ធំហ្នឹងចាចាក់ជាប់
ឆ្នាំតើអ្នកគ្រូគិតថាមុនពេលកម្ដៅនិងក្រោយពេលកម្ដៅតើអ្នកគ្រូសង្កេតឃើញមិនដែរអូខ្ញុំឃើញអត់មានអីប្រែប្រួលផងដូចគ្នាចា៎តែប្រួលទេអញ្ចឹងអ្នកគ្រូអាចងល់អានេះមិនខ្ញុំថា50អញ្ចឹងចា៎ហើយយើងប្រើត្រឹមតែ20មីលីលីត្របានហើយចា៎បាទបាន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 តាមតើតំនឹងបានណាខាងមីលីតតែយ៉ាងណាគ្រូចាក់ចូលទៅក្នុងហ្នឹងចាបាទនៅយ៉ាងគ្រូក្រោយពីចាក់ទឹកខ្មេះចូលគ្រូសង្កេតឃើញមិនដែរអឺខ្ញុំសង្កេតឃើញថាមានអកកយ៉ាងច្រើនកើតឡើងអញ្ចឹងអាហ្នឹងវាដូចគ្នាទៅនឹងក្មេងដែរមានអាយុក្រោម6ខែនៅពេលដែលវាញ៉ាំទឹកដោះគោឆ្អែតហើយវាក្អែលមកវិញគឺមានលក្ខណៈដូចគ្នាអញ្ចឹងអាហ្នឹងបណ្ដាលមកពីមូលហេតុអីទៅលោកគ្រូអញ្ចឹងលោកគ្រូគិតបែបហ្នឹងអញ្ចឹងនៅក្នុងទឹកដោះគោយើងឃើញថាក្នុងទឹកដោះគោយើងហ្នឹងធម្មតាទៅដោះគោយើងមាន pH ស្មើនឹង7នៅក្នុងធម្មតាហ្នឹងចាប៉ុន្តែក្រោយពីយើងចាក់ទឹកខ្មេះចូលយើងឃើញថាទៅដោះគោយើងមានលក្ខណៈអាស៊ីតណាកាលណាយើងមានលក្ខណៈអាស៊ីតធ្វើឲ្យប្រូតេអ៊ីននៅក្នុងទៅដោះគោហ្នឹងវាកកចាវាដូចជាទៅដោះគោដែលយើងក្មេងញ៉ាំមកដោះហើយទុកចោលចាទុកចោលយ៉ាងយូរទៅយើងឃើញថាទៅដោះគោហ្នឹងមានលក្ខណៈអាស៊ីតកើតឡើងហើយអញ្ចឹងហ្នឹងមិនយើងឃើញអាទៅដោះគោទុកចោលយូរហ្នឹងគឺមានលក្ខណៈកកអញ្ចឹងដែរដោយសារមានលក្ខណៈអាស៊ីតកើតឡើងចាចុះក្មេងដែលញ៉ាំទៅដោះគោហ្នឹងលក្ខណៈអាស៊ីតហ្នឹងអាស៊ីតហ្នឹងនៅកន្លែងណាលោកគ្រូបានជាញ៉ាំទៅហើយក្អែលមកវិញទៅជាដុំដុំដូចយើងចាក់ទឹកខ្មេះចូលនៅក្នុងទៅដោះគោដែរហ្នឹងដោយសារនៅក្នុងកាពះយើងមានលក្ខណៈអាស៊ីតចាចាចឹងអ្នកគ្រូអាចយកទឹកដោះគោទៅច្រោះចាយកកកហ្នឹងច្រោះយកកកអញ្ចឹងអ្នកគ្រូក្រោយពីការយើងច្រោះហើយអ្នកគ្រូអាចលើកយកអានោះមកចេញបុកវាចេញដាក់ចានហ្នឹងអ្នកគ្រូឬមួយក៏ពូតបន្តិចឲ្យវាស្រស់តឹងបន្តិចណាយូរបៀបតឹកតិចតិចThank you.
Nó hôn lên là môi nữa thì mình là tung cái tiếp thế lấy là cũng dùng đôi bàn đấy tại dương thật thua ấy tiếp vô về đặt trà nó ấy tục về trò xa mờ trà vì ngày cõi trăm dương vô về mờ trà đấy. À, nè cụ ơi, dân mớ dạ bê bì thường ai gọi mớ, nè cụ ai dân kết mớ thật tớ. À, bông để dân bàn luân về tục nắng, ai về dân mạch đấy. Ờ, nhưng dân kết khuyên tha, bông để dân bàn luân về hay tục dạ bê bì thường ai nắng cư vừa rồi lộn chuyên môn. Hai vừa riêng tâu chuyên môn mình tạch. Dạ. Dạ. Chắc là xin dân mô cho cụ lợi bông nâng hay tùm lẹ về mớ tớ, nè cụ kết thao về ai bày nhé. Nhưng cứ tha vì ai bay rồi về để nhầm luôn vì nó cứ lẽ cả nặng bao vía vì nghề bay chứ vì tôn hay vì ắt chọn đấy vì chạm bay trên bị khnì à chắc mẹ cũng ai lượng về từ lẽ xa mờ á bay chứ ô vì ắt bay chứ vận tải vì lột đôi ba cồn ba bao giường chân hai tay đó là khổ à chắc mẹ cũng là không bán về bởi chính ấy mà pin là không tự đo cố vì miền lột tiền mà giáng đại miền là đại cái hai thác cà sĩ in chẳng ca sĩ nâng là phê để về có co và cọ nâng hay đó phê dừng luôn tục ở về suốt về miền lại cả nã mối đôi plastic nhận cha đó.